ចប់ទី12ចង់មករៀនតនៅកូរ៉េវីដេអូនេះគឺសម្រាប់អ្នកទាំងអស់គ្នាសួស្តីខ្ញុំបុយគឺជានិស្សិតអាហារូបករណ៍រដ្ឋាភិបាលកូរ៉េក្នុងឆ្នាំ2025ហើយថ្ងៃនេះសម្រាប់អ្នកទាំងអស់គ្នាដែលចង់ដាក់ពាក្យអាហារូបករណ៍រដ្ឋាភិបាលកូរ៉េសម្រាប់ undergraduate នៅក្នុងខែ9នឹងបងប្អូនត្រូវមើលវីដេអូនេះអញ្ចឹងដើម្បីត្រៀមខ្លួនដាក់ពាក្យអាហារូបករណ៍រដ្ឋាភិបាលកូរ៉េសម្រាប់ undergraduate នៅក្នុងខែ9អ្នកទាំងអស់គ្នាត្រូវមាន4ចំណុចនេះដើម្បីត្រៀមចំណុចទី1គឺពាក់ព័ន្ធជាមួយនឹងការស្វែងយល់អំពីអាហារូបករណ៍ប្រកាសណាស់ខ្ញុំជឿថានៅមានគ្នាជាច្រើនជាពិសេសគឺបងប្អូនទី12ឬក៏នៅវិទ្យាល័យឬក៏ទៅចប់ចឹងក៏អត់សូវយល់អំពីអាហារូបករណ៍មួយហ្នឹងទេអញ្ចឹងគាត់តែឆាតសួរថាបងដាក់ពាក្យមិនទៅដាក់ពាក្យមិនទៅសម្រាប់ខ្ញុំអត់អាចប្រាប់អ្នកទាំងអស់គ្នាលំអិតអំពីការដាក់ពាក្យបានទេប៉ុន្តែខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាអំពីវិធីសាស្ត្រក្នុងការស្វែងយល់បានគឺអ្នកទាំងអស់គ្នាគាត់ចូលទៅក្នុង YouTube ហើយទាំងអស់គ្នាវាយអក្សរថា GKSU detail ឬក៏ GKSU procedure GKSU guideline GKSU explanation តោះនេះអាចចូលទៅក្នុង YouTube ហើយស្រាវជ្រាវទៅឬក៏ Chat GPT ក៏បានដែរដើម្បីមើលវីដេអូទាំងអស់ហ្នឹងដើម្បីគេពន្យល់យើងឲ្យតើដំណើរការនៃការដាក់ពាក្យហ្នឹងមិន concept របស់គេមិនអីមិនហើយវាស្រួលជាងខ្ញុំពន្យល់អ្នកទាំងអស់គ្នាទៀតទៅអត់អញ្ចឹងកុំភ្លេចបើសិនចង់ដាក់ពាក្យអាហារូបករណ៍ហ្នឹងទៅ search ទៅអូខេទី2គឺពាក់ព័ន្ធជាមួយនឹងការអ្នកទាំងអស់គ្នាតាមដាន page ចំនួន3នេះខ្ញុំគិតថាអាចនឹងមាន page លើសពីហ្នឹងតែខ្ញុំស្គាល់តែ3ហ្នឹងតោះអ្នកអាច search ទៅកាន់ page ទាំង3នេះបានដែលខ្ញុំគិតថាពួកគាត់នឹងតែងតែចែករំលែកអំពីការធ្វើ mentorship program ការចែករំលែកពាក់ព័ន្ធជាមួយនឹងការដាក់ពាក្យអាហារូបករណ៍ឬក៏កម្មវិធីផ្សេងៗពាក់ព័ន្ធជាមួយនឹងអាហារូបករណ៍ហ្នឹងគឺតោះអ្នកអាចតាមដាន page ហ្នឹងបានពេលដែលគាត់ update ព័ត៌មានអីចឹងទៅយើងអាចតាមដានទាន់ពេលវេលាចឹងទៅទី3គឺការដែលទៅត្រៀមឯកសារពាក់ព័ន្ធសម្រាប់ការដាក់ពាក្យអាហារូបករណ៍សម្រាប់ការដាក់ពាក្យអាហារូបករណ៍គឺយើងត្រូវដឹងថាវាមានរយៈពេលនៃការដាក់ពាក្យបើ application ហ្នឹងគឺខ្លីមែនតើដល់ហើយគឺថាឥឡូវខែ4មែនទេដល់ពេលដល់ខែ9វាយូរមែនទេតែអ្នកទាំងអស់គ្នាត្រូវចាំថាការរៀបចំឯកសារទាំងអស់ហ្នឹងវាមានលក្ខណៈស្មុគស្មាញនិងអញ្ញៃច្រើនមែនតើអញ្ចឹងខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាស្វែងយល់ពីការដាក់ពាក្យពី requirement របស់គេបន្ទាប់មកទៀតគឺអ្នកទាំងអស់គ្នាត្រូវរៀបចំឯកសារទាំងអស់ហ្នឹងឲ្យមានក្នុងដៃរបស់យើងដូចជា ដូចជាសម្បត្តិកំណើតរបស់យើង passport របស់យើង transcript អ្នក transcript ឬក៏ខ្មែរប្រតិបត្តិពិន្ទុនៅទី12របស់យើងណាហើយរៀបចំបកប្រែបញ្ជាក់អីចឹងទៅដោយសារអី process នៃការរៀបចំឯកសារទាំងអស់ហ្នឹងនៅស្រុកយើងគឺវាអញ្ញៃតិចទី4គឺពាក់ព័ន្ធជាមួយនឹងការដែលអ្នកទាំងអស់គ្នាត្រូវដឹងថាអាហារូបករណ៍ GKSU គឺមាន quota ទាបមែនតើបើធៀបជាមួយនឹង GKSG ខ្ញុំជឿថា GKSU គឺមាន quota ទាបដោយសារតែដូចមួយឆ្នាំអញ្ចឹងគឺវាខ្វៃជាប់2នាក់3នាក់អីចឹងវាតិចមែនតើបើធៀបជាមួយ GKSG ប៉ុន្តែតើឲ្យត្រូវចាំមួយទេចេះចំនួនរើសកាន់តែតិចអ្នកដែលគិតថាអត់ចង់ដាក់ហ្នឹងក៏កាន់តែច្រើនដែរអញ្ចឹងឱកាសដែលយើងដាក់ទៅយើងជប់ក៏មានដូចគ្នាអញ្ចឹងត្រូវមានគំនិត positive បើសិនបើយើងគិតថាអូ quota ហ្នឹងមានទាបខ្លាំងខ្ញុំដាក់មិនជាប់ទេអញ្ចឹងមិនដែរអូនអញ្ចឹងព្រោះអីយើងប្រាប់ខ្លាចយើងអត់ជាប់អត់ហើយហ្នឹង so ជាប់ឬក៏មិនជាប់យើងធ្វើសិនទៅយើងសាក់លបងសិនទៅណាទៅមើលដឹងមែនទេស្រួលយើងល្អគ្រប់គ្រាន់រឿងរៀបចំបានល្អយើងមានចំណុចពិសេសតោះគ្នាមករៀននៅនេះ5ឆ្នាំ free អត់អស់លុយហើយបានប្រាក់ខែប្រចាំខែទៀតហើយរស់នៅក្នុងប្រទេសក្តីសម័យទៀតគិតមើលទៅលុយអត់ចំណុចចុងក្រោយខ្ញុំចង់ឲ្យអ្នកគ្នាមាន plan B សម្រាប់ខ្លួនឯងហើយបាទខ្ញុំគិតថាឲ្យមាន plan B ទោះបីអ្នកទាំងអស់គ្នាចប់ទី12ហើយឬក៏មិនទាន់ចប់ឬក៏មិនក៏ដោយខ្ញុំចង់ឲ្យមាន plan B ថាអត់ចង់ឲ្យអ្នកគ្នានឹងពឹងផ្អែកទាំងស្រុងទៅលើអាហារូបករណ៍ទាំងស្រុងថាខ្ញុំដាក់តែអាហារូបករណ៍នឹងមួយខ្ញុំអត់គិតអីផ្សេងទៀតទេ no អ្នកគ្នាអាចស្វែងរកឱកាសផ្សេងអាចទៅដាក់ពាក្យអាហារូបករណ៍ផ្សេងឬក៏ដាក់ពាក្យចូលរៀននៅសាលាណាមួយ whatever តែត្រូវមាន plan B plan C D សម្រាប់ខ្លួនឯងពីព្រោះអានេះគឺជាវិធីសាស្ត្រមួយដែលជួយឲ្យយើងនៅពេលដែលយើងធ្លាក់អីចឹងទៅយើងមានអីផ្សេងទៀតក្នុងការត្រខ្លួនឯងអញ្ចឹងណាអញ្ចឹងវាជារឿងមួយដែលសំខាន់ដែលខ្ញុំចង់ឲ្យអ្នកដាក់ពាក្យអាហារូបករណ៍ទាំងអស់គិតពីចំណុចមួយនឹងដូចគ្នាការខ្ញុំដាក់ពាក្យអាហារូបករណ៍ក៏ខ្ញុំមិនដាក់ដំបូងជាប់ដែរអ្នកជាប់អាហារូបករណ៍គឺជាអ្នកធ្លាក់ប៉ុន្តែដាក់ពាក្យលើកទី2ជឿខ្ញុំទៅអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃហ្នឹងហើយខ្ញុំសូមសរុបឲ្យខ្លីមកវិញទី1សម្រាប់បងប្អូនដែលចប់ទី12ហើយចង់ដាក់ពាក្យអាហារូបករណ៍ឆ្នាំហ្នឹងស្វែងយល់ពីអាហារូបករណ៍ហើយរឿងអស់ហ្នឹងយើងអាចស្រាវជ្រាវបានទៅ YouTube ហើយ search រកមើលស្វែងយល់អានហើយមើលហើយអត់យល់ឡើយណាចាំសួរគាត់ឬក៏សួរបងក៏បានដែរទី2គឺពាក់ព័ន្ធជាមួយនឹងការដែលអ្នកនរគ្នា following page មួយចំនួនដែលគាត់នឹង update ព័ត៌មានអស់ហ្នឹងទី3គឺពាក់ព័ន្ធជាមួយនឹងការដែលអ្នកទាំងអស់គ្នាត្រូវរៀបចំឯកសារទី4គឺ
ត្រូវគិតថាបញ្ហាគឺជាឱកាសចុងក្រោយគឺ plan B សម្រាប់ខ្លួនឯងហើយខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានអីខ្លះពីវីដេអូហ្នឹង comment ខាងក្រោមបើសិនមានចម្ងល់អីមួយហើយជួបគ្នាវីដេអូក្រោយបាយបាយ